ស្ដីបងប្អូនរបស់ខ្ញុំថ្ងៃនេះដែរខ្ញុំរៀបចំស្ពៃប្រញ្ញាថ្ងៃនេះខ្ញុំបានធ្វើវារួចហើយពីរួចហើយថ្ងៃខ្ញុំចាប់ដើមឈប់ជីវាដល់ធ្វើជាធំដើម្បីងាយស្រួលដាក់គ្រាប់ពូជបញ្ហាទេបាទបាទនេះគឺជាស្វ័យតែប្រមាណតាមខែបញ្ហានឹងតែយកទៅស្គាល់
ីមិនឡើងវាណាស់បាទក៏សូមអរគុណដែរបាទសម្រាប់ការទស្សនាវីដេអូនេះសាទសូមកុំភ្លេចជួយចុច Subscribe ក៏ចុច Like ដើម្បីទស្សនាវីដេអូជាបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាទ